ទាំងអស់គ្នានឹងយើងដឹងហើយថាយើងប្រកែអីយើងខោយអីអញ្ចឹងយើងត្រូវរៀនមុខវិជ្ជាណាជ្រើសរើសមុខវិជ្ជារៀនមហាវិទ្យាល័យត្រូវរើសមុខវិជ្ជាណាដែលខ្លួនឯងប្រកែ ខ្ញុំបាទសូមជម្រាបសួរនិងស្វាគមន៍ប្រិយមិត្តរបស់ MJQ TV មកកាន់កម្មវិធីតម្រង់ទិសនិងវិជ្ជាជីវៈកម្មវិធីតម្រង់ទិសនិងវិជ្ជាជីវៈរបស់យើងសប្តាហ៍នេះ នឹងចូលខ្លួនមកចែករំលែកជាមួយប្រធានបទថ្មីមួយតើសិស្សគួរតែជ្រើសរើសយកមុខវិជ្ជាណាមួយសម្រាប់ថ្នាក់មហាវិទ្យាល័យក្រោយពីបញ្ចប់ថ្នាក់បាក់ឌុបកម្មវិធីរបស់យើងសប្តាហ៍នេះមានវាគ្មិនកិត្តិយសចូលរួមបកស្រាយគឺអាយ៉ាដាមបណ្ឌិតផុនកសិកាអាយ៉ាដាមបណ្ឌិតផុនកសិកាជាប្រធានវិជាស្ថានមនុស្សសាស្ត្រនិងវិជាសាស្ត្រសង្គមនៃរាជបណ្ឌិតសភាកម្ពុជាបាទសូមជម្រាបសួរអាយ៉ាដាម ដោយតែយើងដឹងហើយថានៅខែ11ខាងមុខនេះក្រសួងអប់រំយុវជននិងកីឡានឹងរៀបចំការប្រឡងបាក់ឌុបសម្រាប់សិស្សានុសិស្សថ្នាក់ទី 12 សម្រាប់ឆ្នាំ សិក្សា 2022-2023នៅថ្ងៃនេះតកតងជាមួយប្រធានបទរបស់យើងខ្ញុំចង់ជម្រាបសួរទៅកាន់អាយដាមថាតើសិស្សានុសិស្សគាត់គួរតែត្រៀមខ្លួនយ៉ាងណាខ្លះដើម្បីជ្រើសរើសមុខវិជ្ជាមកសិក្សានៅថ្នាក់មហាវិទ្យាល័យក្រោយពីពួកគាត់បានបញ្ចប់នៅថ្នាក់បាក់ឌុបបាទបាទអរគុណ នេះគឺជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំទេដែលតាមធម្មតាទម្រាំយើងឆ្លងកាត់បានវ័យប៉ុណ្ណេះយើងឆ្លងកាត់ការសិក្សារៀនសូត្រដូចគ្នាណាអញ្ចឹងគឺប្រឡងជាប់បាក់ឌុបអញ្ចឹងហើយយើងត្រូវជ្រើសរើសប្រធានបទមុខវិជ្ជាដើម្បីចូលរៀនមហាវិទ្យាល័យហើយយើងបានយើងបន្តរហូតដល់ចប់ Master ទៅចប់អនុបណ្ឌិតហើយយើងថ្នាក់បណ្ឌិតតទៅទៀតណាប៉ុន្តែក្នុងការជ្រើសរើសមុខវិជ្ជា សង្ឃាប់ចូលរៀនមហាវិទ្យាល័យគឺថាជារឿងសំខាន់មួយពួកឯងយើងត្រូវជ្រើសរើសមុខវិជ្ជាមួយដែលពិតប្រាកដដែលជាក់លាក់មួយពួកឯងដើម្បីយើងបន្តមុខវិជ្ជានឹងទៅថ្នាក់អនុបណ្ឌិតទៅថ្នាក់បណ្ឌិតតទៅទៀតអញ្ចឹងបើសិនបើយើងជ្រើសរើសមុខវិជ្ជានឹងអត់បានល្អទេអត់បានអ្វីដែលជាមុំតមទេយើងហួយហើយយើងអត់បានបន្តថ្នាក់ទៅទៀត ថ្នាក់អនុបណ្ឌិតថ្នាក់បណ្ឌិតពីពួកឯងដូចយើងដឹងហើយប្រទេសជាតិកម្ពុជាត្រូវការមនុស្សចេះដឹងអញ្ចឹងយើងត្រូវការមនុស្សមិនត្រឹមតែបរិញ្ញាបត្រទេយើងត្រូវការរៀនអនុបណ្ឌិតយើងត្រូវការរៀនបាល់បណ្ឌិតទៀតដើម្បីឲ្យមនុស្សនឹងកាន់តែចេះដឹងណាកាន់តែចេះដឹងខ្ពស់ដើម្បីយកមកបម្រើប្រទេសជាតិពីពួកឯងចំណេះដឹងវាទូលំទូលាយណាអញ្ចឹងតើតែយើងរៀនសូត្រឲ្យបានវែងឆ្ងាយបានយើងអាចកាន់ការងារណាមួយឬក៏ បម្រើការនៅក្នុងទូបីវិស័យឯកជនក៏ដោយវិស័យរដ្ឋក៏ដោយក៏យើងត្រូវការមានចំណេះដឹងវែងឆ្ងាយដែរអញ្ចឹងតកតងនឹងមុខវិជ្ជាណាមុខវិជ្ជាដែលយើងគួរជ្រើសរើសណាអញ្ចឹងប្អូនប្អូនសិស្សដែលទើបតែចប់បាក់ឌុបហ្នឹងគួរតែគិតពីសមត្ថភាពខ្លួនឯងគិតថាអ្វីដែលខ្លួនឯងប្រកែណាបាទទី1ខ្ញុំជូនបទពិសោធន៍ទី1គឺថាត្រូវគិតខ្លួនឯងថាអ្វីដែលខ្លួនឯងប្រកែ ពួកឯងខ្លួនឯងនៅរៀនបាក់ឌុបយើងដឹងហើយថាខ្លួនឯងប្រកែអីខ្សោយអីឥឡូវឧមាថាឧទាហរណ៍ខ្ញុំប្រកែមកទេមកទេគណិតវិទ្យាបាទអញ្ចឹងក្នុងមុខវិជ្ជាអីដែលពាក់ព័ន្ធនឹងគណិតវិទ្យាដែលយើងដែលមុខវិជ្ជានឹងខ្លាំងត្រូវប្រើគណិតវិទ្យាខ្លាំងលោកឧមាថាវិស្វករវិស្វករគេតម្រូវឲ្យ គណិតវិទ្យាមិនខ្លាំងទេយើងរៀនអត់តាន់យើងរៀនមិនប្រកែអញ្ចឹងយើងត្រូវដឹងអានឹងថាមុខវិជ្ជាណាដែលយើងខ្លាំងអញ្ចឹងយើងគួរជ្រើសរើសមុខវិជ្ជាហ្នឹងឥឡូវឧមាថាយើងប្រកែសរសេរតែងសិក្សាអីប្រកែរៀបរាប់វែងឆ្ងាយអីប្រកែណាប្រកែសរសេរប្រកែនិយាយប្រកែឧមាថាអោះចុះទៅរៀនច្បាប់អីចឹងណាឧមាថាអញ្ចឹងណាប្រកែអានសៀវភៅប្រកែអីអានឹងយើងត្រូវដឹងខ្លួនឯងថាយើងប្រកែអីអានឹងចំណុចទី 1 យើងត្រូវគិតដែរគិតដែរថាក្នុងតម្រូវការការងារណាហ្នឹងពីព្រោះយើងអាចថាយើងរៀនមុខវិជ្ជាហ្នឹងយើងរៀនទៅស្រាប់ថាឧទាហរណ៍ណាមុខវិជ្ជាហ្នឹងស្រុកខ្មែរដូចអត់មានការងារនឹងត្រូវធ្វើផងមានតែនៅស្រុកអង់គ្លេសអញ្ចឹងឧទាហរណ៍ណាអញ្ចឹងយើងមើលអានឹងដែរមកថាទីផ្សារតម្រូវការការងារវាច្រើនដែលថាយើងចប់ទៅយើងមានលទ្ធភាពរស់ដឹងហើយរលួយបានណា ຈັ່ງອາທີ 2 ນັ້ນຍັງຖືມືອັນນັ້ນໄດ້ມື້ນາຖ້າການງານນັ້ນອາຫມົກວິທຍານັ້ນຮຽນຈອບໂຕສະບູການງານຖືວ່າລະຍັງຍົ້ມສົມຈູນມາຈຫນຸດຕິດຄືຍັງຖືມືໄດ້
tí bay nâng cứ dương trâu kịch thà ta một cuộc chiến nâng dương dương châu chất ọt nạc lá bà cái men bà cái ấy chăng ná bà cái à một cuộc chiến đôi thả lỡ nạc lá quạt bà cái gần nứt á chúng ta khá quạt bà cái phí dịch bà cái kì mì chăng kì mì rủ chi ấy quạt bà cái hay một cuộc chiến ấy đã đầm rơi cả nó đôi chìa khăn vị trí xa bệt khăn bệt nó kì đầm rơi đôi thả kì mì hay nâng rủ chi ấy bà cái kinh nịch ấy còn bà đài nà bần ta quạt nè quạt mình châu chất một cuộc chiến bệt ê à nắng đập bê mà tham bữa quạt từ riêng cô đôi thả đã chất khuôn mình sơ chóng nó hay đôi xa chúng ta khá ấy à bụng mà đài quạt sửa lánh nhá đôi thả bụng quạt bệt ấy chẳng có thói nè bà bụng quạt bệt chứ chọn ai cấu nó bởi khơi con bà cài chẳng chẳng đá chọn ai từ riêng bệt bằng tay quạt nó đôi thả khơi cũng rù bà bụng là vô lô bê cháy bê chẳng đăng mất có à passionate à à chấm nóng chất quạt á quạt ọt quạt ọt châu chất đọc với quạt ọt châu chất chứ cô này sắp thời bị chàng nà đài à, đôi mục của chìa khác quạt châu chất tớ quạt chất tớ prang riêng quạt sở bài quạt nâng ấy nâng ấy cô chất tớ chất tớ improve của thằng quạt chất tớ đi chùm ràng chuyên lươn tớ quạt chất tớ to là đó quạt chất đang chưa được chết về anh chàng ấy chẳng tớ chẳng tìm muối cứ trở đằng luôn ai thà luôn ai nó bậc cài ấy bộ ấy cana dương riến sa từng óc nia nó dương đằng ai thà dương bậc cài ấy dương sau ấy nhưng chẳng dương trở riến một buổi chiều ná chưa rước một buổi chiều riến mà ham chi lại trở rước một buổi chiều ná để luôn ai bậc cài tìm pí cứ tẹo tôn nâng tìm xa càng nia nâng bộ ấy một buổi chiều cứ dương che tới đầm bấy máu bầm rải càng nia chúng bà son bà dừng riêng một buổi chiều nắng tiệp xa nơi sọc mai dừng việc sọt bể dừng hai thằng bị cột bị chèn thấm á chẳng dừng bị bạ đồ càng nhiệt vừa rưỡi còn một buổi chiều khác vì tiệp xa dừng vì chuyện nhiệt mình té nó bị ọt tại một đòn chẳng là dừng cua tại cất rừng lại thì bấy dừng mưa từ lơ nè từ lơ vây để dừng châu chật mình lo thằng bạn thì sai bị té mình tay dừng thử châu chật dương châu chợ này dương sờ lánh nhà nông đài chẳng cả nay dương sờ lánh dương dương liên sốt dương prăng mà dương prăng á rồi sai dương sờ lánh hay đôi thay dương châu chợ tới vì chưa thật tam đan cà liên sốt nâng hay dương liên tới châu liên tới châu chưa thật che tới chưa thật và to cà sặc xa nâng ven chừng ngày ven chừng ngày đó là nụ mình đứt đó mình đứt ấy dương tử dương tam và sa bỏ ai đóm đại ban riệp rộp dạng khắp bắc bay ông pi cà sầm rạch chết môn đường chiên một đó thân nạm hai chia lấy cứ miền bay buồn cho nó đôi đã ai đam ban được là nơi chúng nó bắt tọp nhưng trong chúng riệp xua từ căn ai đam tha à vậy khá đa chia cầm họ có đôi chia đại quạt ban thưa khó nơi không ca chia rừng hai chia lại mình khi mình miền phía sau rừng nắng thế nè để xa phần tay nhưng ai mưa khơi khá chia vậy được nhưng học cái hai tháng kế đấy nè kế đằng khá vì đi sật khá vì mùi khá sạch nhiệt khá ai đây à nó sẽ đẹp cho lòng cạn miền sạch nhiệt đến xấu đó cứ tha cầm hốc nó cứ tha đôi tha tam khí á chúng ta khá quạt tam khí bà kế bộ mạ hiền mùi khí á đôi tha mật phẹ chật sân đất ý mình đọc nạ xong xa ấy đấy mà đó á kế tha hiền mùi mật phẹ tới có khơi cái tròn thì hiền là nắng khơi cái tự nhiên là nắng tớ đai ban score khnhi ban ấy ta chỉ chơi khnhi ban bật to bụng mạng thế đó. Tại ở ban kết tha con anh về mua là tha con anh về dạng mạnh dạng mạnh. Đó bây giờ thứ tới riết soi tới ai thà chọc người ta chọc đòi ở ban chấm này bật bạc cọt. Ở miền vị chi bật bạc cọt. Đó về ở vị chi bật bạc cọt việc sọt càng nhiệt phở. Anh nói nhung chọc bị ở đom bát thiên riêng bát phi cầm chi cọt bát thiên bọc nhóm nữa. Cọt tay này bị dồi cọt tay bật tha. Riêng ở bậc cọt mình sọt tê càng nghe thưa nhưng á chẳng chừng từ riêng ở bậc cọt hay mối tiết ở chợ tôn là cầm hó nè cầm hó mối tiết ở mà thả lấy dương chưa rơi một chiên nó hơi chẳng chừng cua thì tha tao dương mơ đấy tha một chiên để dương riêng để dương sờ lạnh dương ấy nữa nè dương cua là từ hồ sờ con chia lấy nè mà chẳng á dương cua hồ sờ con chia lấy nè nằm bay ôi khơi tha sờ con chia lấy nữa nè kế miền à ha bộ bọt này ca bẩn đỏ bẩn đa một buổi chiều nắng rít chậm lại
ແລະມີກິດຕິຍົດມີເຄຣດິດມີກິດຕິຍົດຖ້າກົ້ນສັດໃດគេຈອບນັ້ນຈອບປີມຸກວຸຈານັ້ນສັດຕະມີຈຸມນຽງສັດມີອີ່ຫຼືກໍຈອງໃຫ້ຖ້າໂອ້ສັດຖືທົມຫຍັງສັດນະທົມຫຍັງຫົວແນ່ເລືອດຕະນະທົມគេຈອງຫຽນນະກົ້ນສັດເລືອດໂອ້ອັນດໍາຕຽວຈໍນະຈັ່ງຈອງຕຽນນະມັນນັ້ນກໍຄືຢືມມືໄດ້ຢືມມືປີກິດຕິຍົດໂດຍຖ້າມຸກວຸຈານັ້ນເວມີນສະຫຼາບໃສ່ໆເຈີນະ ប៉ុន្តែមានស្លាមស្ងាមហាបជាឡៃមួយពីរដែលវាថាប្រកែហ្មងអញ្ចឹងយើងត្រូវមើលនឹងដែរយើងត្រូវមើលនឹងណាបាទហើយមួយទៀតសិស្សដែលបងប្អូនដែលជាប់ដាក់ដុំនឹងសូមតាមដានតាមដានព័ត៌មានឲ្យល្អអន់សួរនំគឺថាឪពុកម្ដាយសួរនំជាចំអ្នកដែលមាន អ្នកដែលធ្លាប់មានបទពិសោធន៍រៀនសូត្របាទសួរនំគេទាំងពីឪពុកម្ដាយទាំងពីបងប្អូនទាំងពីណាណែនៃក៏ដោយដែលយើងដឹងថាគាត់ហ្នឹងអ្នកអ្នករៀនអ្នកសូត្រឆ្លងកាត់មហាវិទ្យាល័យដើម្បីយកព័ត៌មានមានអីព័ត៌មានគឺជាចំណេះដឹងកុំឲ្យយើងសម្រេចចិត្តទៅវាខុសហើយឥឡូវហ្នឹងវាជាសម័យបច្ចេកវិទ្យា 3G smartphone មានគ្រប់គ្នា បាទកុំអាឡែងតា Facebook ជឿនពេកណាមើលវេបសាយសកលវិទ្យាល័យមើលវេបសាយមុខវិជ្ជាណាមុខវិជ្ជានៃគេរៀនមិនអីមិនឆែកមើលនៅក្នុងទូរស័ព្ទយើងទៅកុំយកទូរស័ព្ទយើងហ្នឹងមើលតា មុខវិជ្ជានឹងវាមិនអីមិនរៀនអីរៀនអីហ្នឹងចឹងត្រូវតាមដានអាហ្នឹងអញ្ចឹងវាបើកាលណាយើងទៅរៀនមុខវិជ្ជាអញ្ចឹងវាធ្វើឲ្យយើងខាតពេលវេលាពួកអីពេលវេលាហ្នឹងយើងខាតយើងត្រូវយើងត្រូវទៅរៀនអស់ពេលវេលាណាអស់ពេលវេលា 4 ឆ្នាំហើយអាយុកាន់តែចាស់កាន់តែច្រើនហើយបើយើងថាអ្នកតស៊ូអត់ធ្មត់ហ្នឹងខំរៀនតតែចប់ដល់ពេលរៀនទៅចប់ទៅតែអ្វីដែលយើងខំនេះវាអត់មែនជាអ្វីដែលយើងចេះដឹងយើងជាថាជាសមត្ថយើងប្រកែណាយើងប្រកែហើយដែលយើងដោយយើងអាផាសិនណេតរបស់យើងអាទឹកចិត្តយើងបេះដូងថ្លើមប្រមាត់យើងដែលវាមានលើអាមុខជាតិហ្នឹងតែពេលយើងអត់មានអាហ្នឹងទៅការរៀនសូត្រការទទួលចំណេះដឹង ពីគ្រូបង្រៀនហ្នឹងវាអត់បានដូចគេអត់បានដូចអាមិត្តភក្តិដែលគេចង់ទៅនោះគេនោះគេពេញបិទហ្មងគេប្រឹងគេអីទៅដល់ពេលគេប្រកែគេអីហ្នឹងទៅដល់ពេលគេចេញទៅធ្វើការអាមិត្តភក្តិដែលគេប្រកែគេអីហ្នឹងគេអាចរកការងារល្អគេសម្ភាសគេអីទៅគេបានប្រាក់ខែខ្ពស់ដល់ពេលយើងមិនប្រកែសម្ភាសទៅដូចថាមិនប្រកែហ្នឹងនិយាយមិនកើតដូចថាយើងរៀនមិនប្រកែមិនសូវចេះនិយាយមិនចេះអី អត់បានការងារធ្វើចេះតែពាជ្ញាពេលវេលាទៅឬក៏បានការងារដែលកម្រិតមួយប្រាក់ខែទាបអញ្ចឹងទៅតែបើគេដែលគេប្រកែនោះគេមានទីផ្សារគេមានអាស្អីនោះខ្ពស់ចំណេះដឹងគេខ្ពស់គេអាចមានកលែងការងារមានប្រាក់ខែច្រើនអញ្ចឹងអានឹងក៏យើងនិស្សិតនឹងក៏ត្រូវគិតដែរមិត្តភក្តិមិនខ្វះទេយើងធ្វើតែអំពើល្អទៅមនុស្សល្អមកចិត្តយើងឯងបាទអញ្ចឹងមិនខ្វះទេមិត្ត រក្សាមិត្តចាស់នឹងទៅហើយបង្កើតមិត្តថ្មីទៀតហើយយើងបង្កើតអង់គ្លេសថា network ណាបណ្ដាញយើងបង្កើតមិត្តភក្តិ friendship មិត្តភាពក្នុងមហាវិទ្យាល័យបាក់ដុកក៏នៅបន្តទៅមហាវិទ្យាល័យយើងបង្កើតទៀតទៅអញ្ចឹងសំខាន់យើងក្នុងខ្លួនយើងនេះឲ្យយើងវារឹងមាំប៉ាកែគឺប៉ាកែពីក្នុងយើងអញ្ចឹងកាលណាយើងប៉ាកែយើងខ្លាំងទើបគេត្រូវការយើងបើយើងខ្សោយគេអត់ត្រូវការយើងទេហើយគេមើងងាយយើងទៀត នឹងហើយហើយមិនទេតែតបពេលរៀនអត់ប្រកែរៀនធ្វើការអត់បានលុយហើយអីអាពួកម៉ាក់ហ្នឹងឯងគ្រាន់តែមើងងាយយើងទៀតណាហ្នឹងហើយអញ្ចឹងតែពេលយើងខ្លាំងឡើងទៅទៀនធំប្រាក់ខែច្រើនលុយច្រើនធ្វើធំធ្វើឲ្យដំទៀតណាហ្នឹងគេខ្លាចទេតាហ្នឹងហើយអញ្ចឹងបាទសូមគោរពអរគុណចំពោះឯដំចំពោះភាសាបកស្រាយដល់ក្បោះក្បាយនិងសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាមួយនឹងកម្មវិធីរបស់យើង កម្មវិធីតម្រង់ទិសនិងវិជាជីវៈសប្តាហ៍នេះបានឈានមកដល់ទីបញ្ចប់សូមអរគុណចំពោះប្រិយមិត្តដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់បញ្ចប់នៅពេលនេះ
ខ្ញុំបាទឆៃរ៉ាត់ជាមួយនឹងអាយ៉ាដាមផុនកសិកាសូមអរគុណនិងសូមជម្រាបលា